ហារផ្លូវចិត្តភាគ4ពពកមកបាំងប្រច័ណ្ឌមួយរយៈពេលខ្លីរួចក៏រសាត់បាត់ទៅរឿងរ៉ាវទាំងឡាយមកដល់ជីវិតអ្នកមួយរយៈពេលរួចក៏កន្លងហួសទៅមិននៅជាមួយអ្នកយូរទេតែបើអ្នកអោបក្រសោបពីទុករឿងសៅមងនោះនឹងនៅជាមួយអ្នកយូរមិនខានអ្នកខ្លះរសេមរសាមច្រើនសម្រេចចិត្តមិនច្បាស់លាស់យូរទៅคล้ายជាទម្លាប់មិនល្អធ្វើឲ្យចិត្តសាំញ៉ាំច្រើនគិតឲ្យបានច្បាស់បើរើសមួយណាឲ្យប្រកបមួយនឹងកុំដូរចុះដូរឡើងដល់ផ្លូវបត់អ្នកត្រូវតែសម្រេចចិត្តបត់ឆ្វេងឬក៏ត្រូវបត់ស្ដាំរើសបានតែមួយយៈក្នុងល្ខោនមិនគួរឲ្យខ្លាចដូចយៈក្នុងចិត្តពោលគឺកំហឹងនោះទេកំហឹងបានដុតចិត្តអ្នកឲ្យក្តៅក្រហល់ក្រហាយហើយរៀលដាលភាពក្តៅក្រហាយនោះដល់អ្នកដទៃទៀតផងកំហឹងនាំឲ្យអ្នកសាងកំហុសដែលនាំឲ្យមានវិបដិសារៈនៅពេលក្រោយនិងបង្កជាពីវេរាវែងឆ្ងាយទៅក្នុងអនាគតរូបស្អាតតែចិត្តអាក្រក់ចាត់ទុកជាមនុស្សអាក្រក់រូបមិនស្អាតតែសន្តានចិត្តល្អចាត់ទុកជាមនុស្សល្អអ្នកខ្លះសម្បូរបុណ្យរូបក៏ស្អាតចិត្តក៏ល្អតែអ្នកខ្លះខ្វះបុណ្យចាស់កើតមករូបមិនស្អាតហើយថែមទាំងចិត្តអាក្រក់ទៀតគឺមិនបានធ្វើបុណ្យថ្មីផឹកសុរានាំឲ្យខាតទ្រព្យខូចសុខភាពខ្សោយសតិហើយអាយុខ្លីមនុស្សភាគច្រើនដឹងដែរតែនៅចង់សប្បាយទម្រាំដឹងខ្លួនមេរោគពេញខ្លួនហួសពេលបាត់ទៅហើយមនុស្សចាស់ផឹកបង្ហាញក្មេងក្មេងក៏ផឹកតាមសុរាបំផ្លាញព្រលឹងមនុស្សហើយបំផ្លាញព្រលឹងជាតិអាហារផ្លូវចិត្តភាគ4ការនិយាយស្ដីដោយខ្វះការពិចារណាคล้ายជាអាវុធប្រហារផ្លូវចិត្តអ្នកដទៃផងជាទឹកបន្សាបតម្លៃខ្លួនឯងផងនិងជាបាបកម្មផងរៀនរក្សាសម្ដីអ្នកឲ្យបានល្អព្រោះវាឆ្លុះបញ្ចាំងពីតម្លៃរបស់អ្នកផ្ទាល់ពេលបុណ្យឲ្យផលអ្នកជួបរឿងល្អដែលគេតែងតែហៅថារាសីឡើងតែពេលបាបឲ្យផលអ្នកជួបរឿងមិនល្អដែលគេតែងហៅថារាសីចុះចង់បានរាសីខ្ពស់រៀនធ្វើចិត្តឲ្យជ្រះថ្លាកាយវាចាឲ្យល្អបើខ្សោយបុណ្យចាស់កុំភ្លេចខំសាងបុណ្យថ្មី
រលកទឹកឡើងចុះតាមដំណើរនៃធម្មជាតិរឿងល្អរឿងអាក្រក់ចេញចូលតាមកម្លាំងកម្មអ្វីមិនទៀងទាត់ទេកើតហើយត្រូវរលត់ទៅវិញកុំចាប់ប្រកាន់វាមាំពេកអីព្រមឲ្យវារលត់ទៅចុះសេចក្តីស្លាប់គ្មានអ្នកណាត្រូវការតែក៏គ្មានអ្នកណាជៀសរួចឡើយទ្រព្យសម្បត្តិជាទីពឹងពំនាក់នៅពេលបច្ចុប្បន្នបុណ្យកុសលជាទីពឹងពំនាក់ក្នុងដំណើរសង្សារវដ្តក៏មានសេចក្តីប្រមាទក្នុងការសាងបុណ្យឡើយទ្រព្យបន្តិចបន្តួចមិនអាចយកទៅតាមខ្លួនអ្នកស្លាប់បានឡើយខំរកទ្រព្យដើម្បីចិញ្ចឹមជីវិតតែកុំភ្លេចសន្សំបុណ្យគ្រាន់បានជាទីពឹងទៅក្នុងលោកខាងនាយពាក្យថាកាត់ចិត្តស្រួលថាតែពិបាកធ្វើសតិប្រាប់ចិត្តឲ្យចាកចេញពីរឿងចាស់មកគិតរឿងថ្មីបញ្ញាពន្យល់ចិត្តឲ្យព្រមទទួលយកការពិតធម៌ពីរគឺសតិបានដល់ការរលឹកដឹងសម្បជញ្ញៈបានដល់បញ្ញាជាធម៌មានឧបការៈច្រើនសម្រាប់ជីវិតរស់នៅជំងឺផ្លូវចិត្តធ្វើឲ្យអ្នកល្វើយអស់កម្លាំងលែងឃ្លានបាយលែងឃ្លានទឹកអ្នកត្រូវប្រឹងងើបឡើងខំញ៉ាំខំដើរទៅមុខជំនះភាពទន់ជ្រាយនៃរាងកាយពង្រឹងកម្លាំងចិត្តអ្នកនឹងអាចយកឈ្នះវាមិនខានកាលនៅក្មេងមិនសូវចេះគិតតែសប្បាយច្រើនពេលធំឡើងគិតច្រើនបែរជាសប្បាយតិចគិតច្រើនចុះតែគិតឲ្យត្រូវគិតឲ្យល្អគិតប្រកបដោយបញ្ញាការគិតនោះនាំមកនូវសេចក្តីសុខមកវិញជូនជាធម្មទានខ្លីសម្រាប់កូនប្រុសកូនស្រីចម្បានសេរីសួស្តីអញ្ញញាតិញោមទាំងអស់គ្នាស្ដាប់តិចណាញាតិញោមណាញាតិញោមជើញចូលរួមណាបាទថាសេរីសួស្តីវាចូលមកជីវិតយើងតាមទ្វា3ទ្វា1មិនមែនទ្វាផ្ទះទេណាទ្វា1គឺទ្វាកាយរបស់យើងនឹងទន់ភ្លន់រស់រាយរាក់ទាក់ចេះទទួលភ្ញៀវតែបានទេកាយរបស់យើងនឹងចេះជួយទុកទរៈម៉ែឪបងប្អូនមិនកអើតកតោម៉ែកាយល្អសេរីសួស្តីចូលតាមទ្វាកាយមួយទ្វាទី2គឺទ្វាវាចាសម្ដីសម្ដៅពីរោះពិសារស់រាយរាក់ទាក់ជាមួយបងប្អូនមីងមាទាំងសាច់យើងទាំងសាច់ថ្មីហ្នឹងហៅសាច់ថ្លៃហ៎បើលោកតាបណ្ឌិតកុលភេងគាត់ថាមិនចង់ឲ្យហៅថ្លៃទេគាត់ថាឲ្យហៅសាច់ធัวវិញមិនមែនឪពុកក្មេកទេឪពុកធัวហ្នឹងហើយខ្លាយទៅជាឪពុកហើយលែងក្មេកសាច់ថ្លៃសាច់អីហើយអញ្ចឹងសម្ដីសម្ដៅយើងល្អសេរីសួស្តីមកហ្មងគេចូលចិត្តគេរាប់អានគេគិតថាទេមនុស្សនេះត្រឹមត្រូវថ្លៃថ្នូរសម្ដីសម្ដៅពីរោះតែបានអីចឹង
ngày hay mặt na mặt nâng mình phải lên phải lom bát đáy không đáy về nâng thuyền tí pi là thuyền để bao giờ đây xua sẽ đây cho tí bấy cứ thuyền chật nâng mình tùm nông cung cuôn mình sọp mình chẳng nét mình nâng tia mình tự chặt cho ít ô nhẹ na tê khơi cái sóc miên tẻ trì o bởi cái miên túc miên tẻ chất á nất ẩn miên tẻ choan chli ấy kia tê ấy chất nâng là o chấm bon nâng chui hai bon chắc mà oi phò đài và tùy từ với nhá ôn sẽ lấy chăm chứ bà u tì ho tha dương xâm đấy khó nâng bạp mây hay vì miền phụ mà viết bạp chặt cái shop mòn tế anh trong họ si cho mũi mùi nâng ấy khó nó xâm đấy vì khơi nhé áp của mẹng cố trâu một tám phi ấy với như nâng phía vì chả họ linh cái nâng chỉ nghe chừng ngang có ớt cái tôm mình squat cha mình squat túm đi tạ mai ơi viêm đắng phong hay mà họ si mùi dương vừa ở bên hướng anh group dương này khơi nhé áp của mẹng cố trâu tám phía vì ấy việc cài chẳng ôn trong ban sẽ đây xua sẽ đây trong ban krom cua xa lõ bao phía sẽ đây hãy bắt phía áp của mẹng cố cài vì cha nó ngồi lõ nó mua thập bao phía sẽ đây vậy vừa lấy chẳng là ngày hay nè để ban tôi điệp trong cài vì cha chặt lõ nó mua thảm miên sao vô từ chắc bon chắc vô màu pra nè để mua mai cái đây hai mốc smanh cái nhê cái nhơ sầm đây là khó tới bắt phía bon chắc mỏng tôi chỉ miên bon mau á việc khơi tầm mốc mà nước cái nhớ nó vì tự bây nhảy bon năng rồi ọt trâu lùa chơi việc kha chứ giờ lấy chẳng giờ lấy là ngày chừng nghe chừng ngang tới bon với còn là khơi bông anh xòm màu nơi chùm mùi bia thế sờ rấy với ọt xòm từng màu nơi chùm mùi mu mình nu cái nhớ chẳng nghe bạn ấy chẳng đã chẳng rosi tích ban tích rosi ban chớn thử thương mấy vừa cài vì cha chặt nó ngồi sro ngồi là o nâng bon thay bởi dương khoa bon chắc dương thử chia diêm sang bon thay ai chui dương ngày bán chậm ra ấn từ mục hay chỉ bị xét dương ban sọc nâng mòn ná nâng ai mình mua mau đau cả hai cả hai chua ở đây chua một cuốn nè bờ nơi không thoát tại bờ mai là ó côn này màu và đệ sân thị chỉ mua dương nó có côn là o côn tê và bót côn tê thì đa đây bây giờ mua mai cái nhớ côn sao là o thế tam có buôn pet coi chăng này stress mà stress chớn côn mốc cao máu hiện sau ở nhà mòn mua mai chua cái này tam có buôn thoa tha bông pi nè nó ọt là o thế côn này màu cao nó ọt là o đài giờ lấy chẳng này mô tình đi màสังเกตឃើញញាតិញោមមួយចំនួនធំដែរគាត់ធ្វើរវាយគាត់ដេកលក់គាត់ពិបាកចិត្តគាត់ឆេវឆាវគាត់មួម៉ៅគាត់ stress អានឹងដោយសារយើងបដែតបដោយចិត្តនឹងយូរពេកមិនមានអង្គរៈការពារចិត្តកុំឲ្យសត្រូវមកធ្វើបាបដុតបំផ្លាញសេចក្តីសុខក្នុងចិត្តណាសំដៅទៅលើសតិស្មារតីដែលពុទ្ធឲ្យយើងរៀនយកសតិស្មារតីនឹងមកនៅក្នុងខ្លួនយើងជាប្រចាំចិត្តគិតអីកំពុងនិយាយអីកំពុងធ្វើអីកំពុងញ៉ាំអីកំពុងតែចូលបន្ទប់ទឹក
ឬក៏ធ្វើសកម្មភាពប្រចាំថ្ងៃហ្នឹងដូចថាយើងប្រឡែងខ្លួនចោលអត់សតិរវើរវាយធ្វើភ្លឹកដូចថាព្រលឹងអត់នៅខ្លួនណាកំពុងតែធ្វើនេះប៉ុន្តែចិត្តរត់ទៅឯណាឯណីទៅប្រេះទៅប្រដាស់ហើយទៅកាលណាយើងបដោយចិត្តចឹងរឿយទៅវាអត់មានស្មារតីនៅខ្លួនធ្វើឲ្យយើងបាត់បង់សមត្ថភាពក្នុងការគ្រប់គ្រងការគិតរបស់យើងរហូតដល់ថ្នាក់យើងមិនចង់គិតចិត្តហ្នឹងក៏វានៅវិលខ្ញាល់អញ្ចឹងទៅរហូតដល់អ្នកខ្លះគេមិនលក់ឬក៏ធ្វើឲ្យពិបាកនឹងគ្រប់គ្រងអារម្មណ៍ខ្លួនឯងហ្នឹងអញ្ចឹងតើយើងហ៊ានបង្កើនស្មារតីហ្នឹងក្នុងជីវិតប្រចាំថ្ងៃហ្នឹងការធ្វើសមាធិក៏ជួយច្រើនដែរពីព្រោះសមាធិទាញស្មារតីមកផ្ចង់នឹងអារម្មណ៍កម្មដ្ឋានណាមួយឧទាហរណ៍ថាខ្យល់ដង្ហើមចេញខ្យល់ដង្ហើមចូលអញ្ចឹងជាដើមអញ្ចឹងយើងបង្កើនទ័ពស្មារតីហ្នឹងឲ្យច្រើនដើម្បីត្រួតពិនិត្យមើលដំណើររបស់ចិត្តហ្នឹងឧទាហរណ៍ទៅកំពុងតែមើលដង្ហើមចេញដង្ហើមចូលដង្ហើមចេញដង្ហើមចូលវាsẽប្រគិតចេញទៅអានេះខ្ចីលុយអញអានោះថាឲ្យអញអីចឹងទៅយើងដឹងអូចិត្តអញរត់ចេញពីដង្ហើមអញ្ចឹងហៅត្រឡប់មកវិញស្មារតីហ្នឹងអ្នកហៅត្រឡប់មកវិញដង្ហើមចេញដង្ហើមចូលដង្ហើមចេញដង្ហើមចូលអញ្ចឹងកងទ័ពការពារចិត្តហ្នឹងវាច្រើនសតិស្មារតីហ្នឹងវាច្រើនអញ្ចឹងអត់ឲ្យចិត្តហ្នឹងរងគ្រោះដោយសារអារម្មណ៍ខាងក្រៅខ្លាំងពេកទេហើយយើងអាចបង្កើនស្មារតីក្នុងជីវិតប្រចាំថ្ងៃឧទាហរណ៍ថាដើរឲ្យមានស្មារតីថាយើងដើរយើងអង្គុយយើងនិយាយស្ដីហ្នឹងឲ្យវាមានព្រលឹងនៅខ្លួននេះជាភាសាខ្មែរភាសាធម៌គឺឲ្យមានស្មារតីនៅខ្លួនដឹងថាអាត្មាអញកំពុងតែអង្គុយអាត្មាអញកំពុងតែនិយាយអាត្មាអញកំពុងតែធ្វើសកម្មភាពនេះធ្វើសកម្មភាពនោះបើសតិស្មារតីនឹងនៅនឹងខ្លួនបានច្រើនចិត្តអ្នកនឹងអត់សូវរវើរវាយចិត្តអ្នកនឹងអត់សូវហោះចេញពីខ្លួនទេអញ្ចឹងអ្នកនឹងអត់សូវទទួលរងគ្រោះដោយសារអារម្មណ៍គីខាងក្រៅមកដុតរូលឲ្យក្តៅក្រហាយទេដែលចិត្តរបស់យើងក្តៅក្រហល់ក្រហាយហ្នឹងដោយសារយើងចេះតែប្រឡែងខ្លួនអត់មានអ្នកការពារសោះគេនិយាយស្ដីតិចក្តៅកើតទុកអស់មួយអាទិត្យពីរអាទិត្យទៅជួបរឿងឯណាមិនពេញចិត្តទៅដេកពិបាកចិត្តអស់មួយអាទិត្យពីរអាទិត្យទៅគ្រាន់តែទៅអានឬក៏ជួបបញ្ហាអីចឹងទៅគឺថាវល់វិលនៅក្នុងខ្លួនហ្នឹងធ្វើឲ្យអាចិត្តហ្នឹងវាអត់មានប្រព័ន្ធការពារសោះស្អីក៏អាចលួចប្លន់សេចក្តីសុខស្អីក៏អាចធ្វើឲ្យចិត្តហ្នឹងកើតទុក្ខបានដែរអញ្ចឹងសតិស្មារតីហ្នឹងសំខាន់ណាស់ជាគ្រឿងការពារជារនាំងជាទ្វារជារបងការពារមិនឲ្យអកុសលឬក៏អារម្មណ៍ដែលនាំឲ្យក្តៅក្រហាយហ្នឹងយើងអាចទប់ស្កាត់បានខ្លះតែថាយើងមិនអាចទប់ស្កាត់បានទាំងស្រុងប៉ុន្តែសតិហ្នឹងវាដឹងថាអញបើគិតរឿងនេះទៅវាក្តៅក្រហាយអញ្ចឹងផ្ចង់ចិត្តទៅលើអារម្មណ៍នេះវិញនាំឲ្យចិត្តហ្នឹងជ្រះថ្លាសប្បាយនឹកគុណពុទ្ធទៅសប្បាយនឹកគិតដល់បុណ្យដែលខ្លួនបានធ្វើទៅសប្បាយនៅក្បែរមនុស្សនេះទៅដូចតិចចិត្តដូចស្រស់អញ្ចឹងស្ដាប់ធម៌ទៅបានចម្រើនចំណេះដឹងបញ្ញាញាណអញ្ចឹងទៅអញ្ចឹងទាញចិត្តឲ្យបង្អោលមកនៅក្នុងអារម្មណ៍ណាដែលនាំឲ្យកើតចិត្តជ្រះថ្លាហើយអារម្មណ៍ដែលនាំឲ្យក្តៅក្រហាយអានេះនិយាយដើមអញអានេះវាចេះនេះវាចុះទាំងអានឹងយើងកាត់បន្ថយវាមកយើងមិនអាចទប់ស្កាត់បានទាំងស្រុងទេរឿងអារម្មណ៍ខាងក្រៅហ្នឹងឧទាហរណ៍ថាបើយើងមានបាបកម្មវាត្រូវតែលឺគេថាគេស្ដីឬក៏ត្រូវបាត់បង់របស់នេះរបស់នោះអាហ្នឹងយើងខាត់មិនបានទេប៉ុន្តែអ្វីណាដែលយើងអាចទាញចិត្តបានយើងទាញបង្អោនចូលទៅក្នុងអារម្មណ៍នាំឲ្យកើតសេចក្តីជ្រះថ្លាហ្នឹងចិត្តហ្នឹងវាស្រស់ចិត្តហ្នឹងវាស្រាលពីសេចក្តីទុក្ខទៅហើយបើយើងខ្វះសតិស្មារតីអ្នកគៀចិត្តអ្នកតម្រែតម្រង់អ្នកទាញមកអាហ្នឹងវាភាកច្រើនហ្នឹងគឺចិត្តហ្នឹងវាធ្លាក់ទៅក្នុងរឿងដែលនាំឲ្យក្តៅក្រហល់ក្រហាយនាំឲ្យជាប់ជំពាក់ហើយនឹងនាំឲ្យទោមនស្សនឹងហ្មង
ហើយតែធ្លាក់ចូលទៅក្នុងផ្លូវនឹងយើងក្តៅក្រហាយច្រើនយើងអត់មានលំនឹងផ្លូវចិត្តយើងផ្ញើសេចក្តីសុខទៅនឹងរបស់ខាងក្រៅទាំងស្រុងគេសរសើរបានយើងសប្បាយរស់ស៊ីមានបានទៅបានយើងអូសប្បាយទៅដល់ពេលគេនិន្ទាគេថាគេស្ដីកើតទុកទៅអត់មានកំណត់ដឹងថានឹងធម្មតារលកជីវិតនឹងវាអញ្ចឹងវាអត់បានមានបញ្ញាកំណត់ដឹងថាធម្មតាវាអញ្ចឹងវាឡើងវាចុះអញ្ចឹងហើយយើងគិតថាជីវិតអញត្រូវតែឡើងអញ្ចឹងដល់វាអត់បានវាកើតទុកទៅប៉ុន្តែដែលយើងមានបញ្ញាមានធម៌នៅក្នុងចិត្តហ្នឹងយើងកំណត់ដឹងថាហ្នឹងហើយឡើងជាផលបុណ្យផលនៃការពឹងផ្អែកវាធ្លាក់បាបឲ្យផលហ្នឹងយើងមិនឡើងខ្ពស់តាមរឿងហើយក៏មិនដុនដាបធ្លាក់ចុះតាមរឿងដែលកើតឡើងដែរកំណត់ដឹងថានឹងជារឿងក្នុងលោកតែប៉ុណ្ណឹងអញ្ចឹងយើងអត់ផ្ញើសេចក្តីសុខទាំងស្រុងទៅលើរឿងខាងក្រៅនឹងយើងយកសតិបញ្ញាជាអ្នកជួយផ្ដល់សេចក្តីសុខឲ្យខ្លួនយើងវិញអាហ្នឹងតើយើងសំរឿយបានអាចទប់ស្កាត់បានណាកុំដូចថាយើងមានអ្នកការពារនៅមុខផ្ទះអញ្ចឹងយើងរឿងរាវចោលអីមិនងាយចូលផ្ទះចិត្តរបស់យើងបានទេអកុសលមួមកក្តៅក្រហាយអន់សពុនចិត្តជាប់ជំពាក់ហួងហែងប្រកាន់ហ្នឹងវាអត់ងាយចូលក្នុងចិត្តរបស់យើងបានទេដោយសារយើងមានសតិបញ្ញាជួយនៅខាងក្នុងជួយទប់ពីខាងក្នុងទៅមានញាតិញោមមួយចំនួនដែរផ្ញើសារមកសួររឿងតើសម្រាប់ខ្លួននៅវាមានបាបអត់សម្រាប់ខ្លួនទៅវាផុតទុក្ខអត់ឬក៏ថាគាត់មានអារម្មណ៍មិនចង់រស់អានឹងវាចូលក្នុងវិបត្តិផ្លូវចិត្តណាគាត់សំរឿងទុក្ខសោកក្នុងចិត្តឬក៏រឿងដដែលវាកើតឡើងធ្វើឲ្យគាត់ធុញទ្រាន់អស់កម្លាំងលែងចង់រស់ទៀតឬក៏គាត់ជួបបញ្ហាធ្ងន់ធ្ងរអីចឹងទៅប៉ុន្តែអានឹងវាកើតឡើងវាមិនមែនកើតអញ្ចឹងភ្លាមវាសំបន្តិចម្ដងគិតច្រើនតូចចិត្តអន់ចិត្តភ័យព្រួយបារម្ភខ្លាចឬក៏ជំងឺឈឺស្កាត់នឹងវាធ្វើឲ្យគាត់នឹងអស់កម្លាំងលែងចង់រស់ទៅទៀតសួរថាសម្រាប់ខ្លួននឹងបាបអត់វាចេះវាមានពីររឿងមួយបើឧទាហរណ៍ថាជួយសង្គ្រោះម្ដាយជួយសង្គ្រោះអ្នកមានគុណហ៊ានបរិច្ចាគជីវិតឧបមាថាគេត្រូវការថ្លើមគេត្រូវការប្រមាថគេត្រូវការអីចឹងថាយកចោះធ្វើម៉េចឲ្យទៅពុកធ្វើឲ្យតាម៉ែខ្ញុំរស់អាហ្នឹងជាបនវិញការលះបង់អញ្ចឹងណាប៉ុន្តែការលះបង់ដោយខឹងដោយធុញទ្រាន់នេះអានេះវាជារឿងអកុសលសម្រាប់ខ្លួននឹងមានទោសបើនៅក្នុងវិន័យព្រះអង្គមិនឲ្យភិក្ខុសម្រាប់ខ្លួនទេភិក្ខុណាសម្រាប់ខ្លួនត្រូវអាបត្តិដែលត្រូវអាបត្តិនឹងមួយហើយរឿងមួយទៀតរឿងទោមនោះផ្លូវចិត្តមិនសប្បាយចិត្តធុញទ្រាន់ហ្នឹងជាលក្ខណៈនៃទោសៈចិត្តប៉ុន្តែនិយាយអញ្ចឹងមិនអាចទាញចិត្តឲ្យអ្នកដែលមានបំណងចង់សម្រាប់ខ្លួននឹងមកវិញបានទេវាត្រូវការផ្សំផ្គុំជួយគ្នាទាំងអស់ទាំងឧទាហរណ៍ថាអ្នកជុំវិញខ្លួនជាប្តីប្រពន្ធជាបងប្អូនសមាជិកគ្រួសារមិត្តភ័ក្តិហ្នឹងតើឡាជួយជុំចែងកុំបន្តិចបង្អាក់ស្ដីបន្ទោសថាឲ្យវាជន់លើជន់ណាគាត់មានវិបត្តិក្នុងចិត្តរបស់គាត់ហើយយើងអត់យល់គាត់យើងថាស្ដីឲ្យទៅទៀតគឺតែដុនដាបឯជួនកាលមនុស្សហ្នឹងមិននិយាយមិនស្ដីរៀងតក់មកទៅមើលស្ងាត់ស្ងៀមអញ្ចឹងទៅពេលខ្លះ
dương kịch hay việc chill vì ấy chẳng từ mình đó chẳng này mùi này cả phía báo cứ mình nộp chung bình luôn nó chỉ cầm lăng chặt sầm khăn thì bí hướng năm phía báo bờ miền bị bắt phải chặt nâng thôn cùng lẹ cùng băng cùng khai cái thai dương dành cho chu cụ pet chấmนี้นำไปกดช่วยស្វែងយល់ហើយនឹងអាចប្រើប្រាស់ថ្នាំជួយសម្រួលអារម្មណ៍បានគេងគ្រប់គ្រាន់មានកម្លាំងកំហែងញ៉ាំឲ្យបានទៅហើយនឹងដើរហើយអញ្ចឹងដូររបៀបរស់នៅជួនកាលជំងឺនោះវាធ្វើឲ្យយើងធ្មឺមិនចង់ងើបមិនចង់ដើរមិនចង់ចេញខ្ជិលហ្មងអានោះតើយើងយកឈ្នះវាកុំបដោយតាមវាទាញឲ្យយើងនៅកន្លែងស្ងាត់កន្លែងងឹតម្នាក់ឯងសោកសៅសោកសង្រេងអញ្ចឹងទៅហើយវាជន់យើងអាហ្នឹងអញ្ចឹងដូរអីបត់រស់នៅចេញទៅធ្វើការស្រោចដំណាំស្រោចដំណោចដើរហាត់ប្រាណធ្វើនេះធ្វើនោះកុំឲ្យវាស្លងទៅក្នុងអារម្មណ៍ហ្នឹងភាសាងាយយល់ហើយនឹងការអប់រំផ្នែកស្មារតីតាមរយៈការធ្វើសមាធិការស្ដាប់ធម៌ការត្រេះរិះពិចារណាឧបមាថារឿងរ៉ាវក្នុងជីវិតហ្នឹងវាមានរឿងល្អខ្លះមិនល្អខ្លះណារឿងល្អយើងទទួលយើងចាត់ទុកថាជាផលបុណ្យណាហើយរឿងណាមិនល្អជួបហើយទៅមុខទៀតមិនអោបមិនរែកពុនរឿងទាំងអស់នឹងទុកក្នុងចិត្តទេពីព្រោះបើយើងអោបយើងរែកពុនទៅអារឿងហ្នឹងវាចេះសកត់យើងធ្ងន់ទៅពីព្រោះចិត្តនេះដោយន័យថាសន្សំសន្តានដូចយើងសន្សំលុយក្នុងធនាគារអញ្ចឹងតែយើងសន្សំច្រើនវាបានលុយច្រើនបើយើងខ្ចីច្រើនវាយើងជពាក់គេច្រើនហើយយ៉ាងណាចិត្តហ្នឹងបើវាសន្សំអីវាច្រើនអាហ្នឹងវាសន្សំទុកសោកទុយចិត្តអន់ចិត្តបាក់ចិត្តអីហ្នឹងវាកើនអាហ្នឹងកើនសេចក្តីទុកហើយប៉ុន្តែបើយើងរៀនដូរមកថាយើងនឹករឿងណានាំឲ្យរីករាយជួបអ្នកណានាំឲ្យសប្បាយចិត្តធ្វើកិច្ចការងារអីធ្វើឲ្យចិត្តហ្នឹងវាស្រស់ឡើងវិញណាអាហ្នឹងផឹងសំផ្នែកខាងហ្នឹងទៅaccountខាងល្អហ្នឹងទៅខាង account ខាងអាក្រក់ខ្ចីគេនោះកុំសូវខ្ចីពេកទេអញ្ចឹងសំចិត្តស្រស់ស្រាយរីករាយអឺថាលវាងណាកុំស្ទុះអានឹងឲ្យច្រើនទៅតិចម្ដងទើបយើងអាចឈ្នះវាបានសមត្ថភាពអប់រំផ្លូវចិត្តនេះជួយទប់មកផ្នែកធំដែរគឺថាយើងមិនអោបទុកទេវាដូចថាហើយសង្ខារធម៌កើតរលត់ទាំងរឿងល្អរឿងអាក្រក់អញ្ចឹងរឿងល្អកើតហើយរលត់ទៅរឿងអាក្រក់កើតហើយរលត់ទៅហើយទៅមុខទៀតទៅជួបរឿងខាងមុខទៀតអញ្ចឹងវាសំពីងសំពងរឿងអតីតផងភ័យរឿងអនាគតផងអាបច្ចុប្បន្នដោះស្រាយវល់វាធ្ងន់ទៅអញ្ចឹងអាត្មាសរុបមកវិញថាការសម្រាប់ខ្លួននោះសួរថាមានបាពេវាបាបត្រង់ទូមនោះហ្នឹងហ្មងវាមិនស្រស់មិនថ្លាហើយដល់នៅក្នុងធម៌តកណាចុតិចិត្តហ្នឹងវាទូមនោះទោសៈវាអត់ល្អឯងកតិឬក៏បដិសន្ធិក្នុងជាតិទៅមុខហ្នឹងគឺចុះក្រមហើយតកណាពេលមុនស្លាប់ហ្នឹងទូមនោះផ្លូវចិត្តហ្នឹងអាហ្នឹងគាត់តែឆ្លើយមួយម៉ាត់ចោលអញ្ចឹងទៅចាស់ប៉ុន្តែរបៀបជួយសង្គ្រោះខ្លួនឯងអាត្មាថាកុំឲ្យលាក់និយាយប្រាប់មិត្តភ័ក្តិបងប្អូនណាជិតស្និទ្ធដែលអាចឲ្យគាត់ជួយឲ្យយោបល់បានកុំគិតថាអញមិនប្រាប់ណាអញខ្លាចអត់អីកុំអ្នកណាក៏មានវិបត្តិផ្លូវចិត្តរៀងខ្លួនតិចច្រើនតាមកម្លាំងសមត្ថភាពផ្លូវចិត្តគ្រប់រៀងខ្លួនតែអញ្ចឹងប្រាប់បើថាបើធ្ងន់ធ្ងរត្រូវជួបពិគ្រោះជាមួយលោកគ្រូពេទ្យកុំខ្លាចគេថាយើងឈួតអីអានឹងរឿងសុខភាពយើងតាចាត់ទុកថាវាជាជំងឺគុណពវៀនដាសាយឬក៏គុណឈាមអញ្ចឹងទៅវិញទៅព្រោះអ្នកណាពុទ្ធលោកថាគ្មានអ្នកណាក្នុងលោកនេះដែលថាគ្មានជំងឺផ្លូវចិត្តហ្នឹងអត់មានទេលើកលែងតែព្រះអរហន្តមួយដែលអត់មានជំងឺផ្លូវចិត្តក្រៅពីនឹងប្រតិជនទាំងលោកទាំងស័ក្តិសិទ្ធតែមានជំងឺផ្លូវចិត្តដូចគ្នាគាត់តែតិចច្រើនតាមកម្លាំងនៃការអប់រំចិត្តប៉ុណ្ណឹងឯងនឹង
បើទី2បើថាមិនធ្ងន់ធ្ងរត្រូវតែជួបពិគ្រោះជាមួយលោកគ្រូពេទ្យហើយនឹងទី3ហ៊ានធ្វើសមាធិហ៊ានស្ដាប់ធម៌ស្វែងយល់អំពីការពិតនៃជីវិតមិនអោបកសោបសេចក្តីទុក្ខនឹងក្នុងចិត្តនឹងយូរឯងហ៊ានដូចថាហ៊ានដោះលែងខ្លួនឯងឲ្យផុតពីសេចក្តីទុក្ខអានឹងយើងអាចជួយខ្លួនឯងបាន